ទសគិជនជីទីក្រុមសម្ដេចក្រឡាហមសោកខេងអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី6ខែមិថុនាឆ្នាំ2022បានថ្លែងអំណរគុណកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរពលពន្ធដែលចូលរួមថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សវត្ថិភាពសាធរណៈក្នុងដំណើការបោះឆ្នោត សម្តេចក្រឡាហោមសខេងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជាប្រធានគណៈបញ្ជាការសន្តិសុខអជនត្រ័យសម្រាប់ការបោះឆ្នោតកសអបានសម្ដែងនៃការកោសសាស័យនិងវិដំដែកពួរចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងអាជ្ញាធរពព៉ាន់គ្រប់លំដាប់ថ្នាក់ដែលបានចូលរួមថៃរាជសារសន្តិសុខសម្រាប់ធ្នាប់និងសวัสดิភាពសង្គមបានល្អប្រសើរនៅក្នុងក្របដំណការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022 នៅក្នុងលិខិតសារសរសេរនឹងថ្លែងអំណរគុណដែលបានបានព័ត៌មាន Fresh News ទៅទូបាននៅរុស្ស៊ីថ្ងៃទី6ខែមិថុនាឆ្នាំ2022នេះសមដាក់ករឡាហោមស៊ូខេងបានថ្លែងអំណរគុណចំពោះកិច្ចខិតខំប្រឹងប្រែងនិងការយកចិត្តទុកដាក់បំពេញភារកិច្ចប្រកបដោយវិជ្ជាជីវៈនិងការតតួខុសត្រូវខ្ពស់ពីសំណាក់អាញាធិបតីនិងกองកម្លាំងប្រដាប់អាវុធទាំងអស់ នៅក្នុងការចូលរួមបងការទុបស្កាត់និងដាស់ស្រាយរបបតិភាពអសកម្មនានាដោយឈរលើគោលការណ៍អភិជាក្រិតក្នុងវិជាជីវៈ